សុខសប្បាយចៅចៅទាំងអស់គ្នាណាចាសុខសប្បាយតាបើតាមផែនការយើងដំបូងយើងថាក្នុងរដូវវ៉ាកង់ហ្នឹងយើងនឹងរៀនឲ្យបាន10បទឥឡូវតាឃើញសល់នោះសល់ពេលសល់ថ្ងៃអញ្ចឹងបានតាខិតខំឲ្យចៅចៅរៀនបានមួយបទទៀតបទនេះគឺជាបទលក្ខណៈយីគេឥឡូវយើងរៀនចប់ហើយហើយតាប្រាប់ចៅចៅថាមានគេឲ្យយើងទៅលេងទៅជួយកំដរបណ្ឌកថានទានណាដល់កថាដល់ហ្នឹងណាយើងចាំហើយយើងដាក់សំលៀកបំពាក់ឲ្យឯកភាពគ្នាហើយយើងទៅលេងបណ្ឌកថាឥឡូវយើងថតបត់ហ្នឹងដើម្បីបង្ហោះឡើងឲ្យបងប្អូននិយាយតាមមីងយើងមើលស្ដាប់កំសាន្តហើយបើចឹងយើងលេងបត់ហ្នឹងគឺយើងលេងលក្ខណៈយើងដកផ្ដោតម្នាក់ណាហើយយើងដកតាមលេខរៀងពីខ្លុយដល់រនាតរនាតដល់ត្រលាដល់ខឹមខឹមដល់តខេតខេដល់ត្រសោជាចំក្រោយចាំណាចៅចៅចាំណាយើងដកផ្ដោតម្នាក់ជុងណាហើយឥឡូវហ្នឹងឲ្យចៅសុភាខឹមហ្នឹងចូលក្បាលម្ដងទៅចូលទៅចៅចូលទៅហ៎
ហើយអរគុណចៅចៅចប់ហើយបានហើយប៉ុណ្ណេះអរគុណអរគុណដល់លោកអ្នកនាងទាំងអស់យាយតាមីមីទាំងអស់ដែលបានកំសាន្តនឹងបទភ្លេងអែលចៅចៅបានចំដែងបាញ់បាញ់បាទសូមអរគុណសូមលា